ម្រាប់ព័ត៌មាននៅពេលនេះពាក់ព័ន្ធទៅនឹងក្រុមហ៊ុនផលិតបន្ទះឈីបអាមេរិកមីក្រុនត្រូវបានអេរីកាមកថាទទួលជំនួយពីរដ្ឋាភិបាលអាមេរិកនៅទឹកប្រាក់រហូតដល់ 6.1 ពាន់លានដុល្លារអាមេរិកដើម្បីជំរុញការផលិតបន្ទះឈីបក្នុងស្រុកក្រុមហ៊ុនផលិតបន្ទះឈីបអាមេរិកមីក្រុនត្រូវបានអេរីកាមកថានឹងទទួលបានជំនួយជាទឹកប្រាក់ចំនួន 6.1 ពាន់លានដុល្លារពីក្រសួងពាណិជ្ជកម្មអាមេរិកដែលទឹកប្រាក់ទាំងនេះនឹងយកទៅជំរុញការផលិតបន្ទះឈីបក្នុងស្រុកក្នុងគោលបំណងកាត់បន្ថយការពឹងផ្អែកបន្ទះឈីបដែលផលិតនៅបរទេសនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន Reuters សមាជិកព្រឹទ្ធសភានៅ New York បាននិយាយក្នុងសេចក្តីថ្លែងការណ៍មួយថាទឹកប្រាក់ជំនួយនេះមិនទាន់ឈានដល់ដំណាក់កាលបញ្ចប់នៅឡើយទេហើយមូលនិធិនេះទៀតសោតនឹងយកទៅជំរុញការផលិតបន្ទះឈីបក្នុងទីក្រុង New York និង Idaho ក្រុមច្បាប់ CHIPS and Science កញ្ចប់ជំនួយដ៏ធំសម្បើមប្រចាំប្រវត្តិសាស្ត្រនេះនឹងធ្វើឲ្យក្រុមហ៊ុនផលិតបន្ទះឈីបមីក្រូនកាន់តែមានឥទ្ធិពលនិងជំរុញឲ្យក្រុមហ៊ុននេះមានសមត្ថភាពកាន់តែខ្លាំងទ្វេដងក្នុងការផលិតបន្ទះឈីបហើយអាចបង្កើតការងារខ្ទង់ 50,000 កន្លែងផងដែរតាមប្រភពមីក្រូនមានគម្រោងសាងសង់រោងចក្រផលិតបន្ទះស៊ីឃ្វីដ៏ស្មុគស្មាញមួយក្នុងទីក្រុងញូវយ៉កក្នុងរយៈពេល20ឆ្នាំខាងមុខការចាយប្រាក់រាប់ពាន់លានដុល្លារនៅពេលនេះត្រូវបានគេមើលឃើញថានឹងធ្វើឲ្យសហរដ្ឋអាមេរិកកាត់បន្ថយការពឹងផ្អែកបន្ទះឈីបដែលផលិតនៅបរទេសសមាជិកសភាបានព្រមានថាការពឹងផ្អែករបស់សហរដ្ឋអាមេរិកលើបន្ទះឈីបដែលផលិតនៅតៃវ៉ាន់ដោយក្រុមហ៊ុន TSMC គឺមានគ្រោះថ្នាក់ដោយសារតែបញ្ហាភូមិសាស្ត្រនយោបាយនិងបញ្ហាជាមួយចិនគួរជម្រាបថានេះមិនមែនជារឿងចម្លែកទេដែលរដ្ឋាភិបាលអាមេរិកផ្ដល់ប្រាក់ជំនួយដល់ក្រុមហ៊ុនបច្ចេកវិទ្យាក្នុងស្រុកដើម្បីបង្កើនសមត្ថភាពផលិតដោយក្រុមហ៊ុន Intel ទើបទទួលបានទឹកប្រាក់ចំនួន 8.5 ពាន់លានដុល្លារកាលពីខែមុនខណៈដែល TSMC របស់តៃវ៉ាន់ទទួលបាន 6.6 ពាន់លានដុល្លារក្នុងខែមេសាដើម្បីបង្កើតផលិតកម្មនៅអាមេរិកបន្ថែមពីនេះក្រុមហ៊ុន Samsung ទើបទទួលបាន 6.4 ពាន់លានដុល្លារដើម្បីបង្កើនផលិតកម្មនៅក្នុងអរ៉ាតិចសា